តើមានចំណុចអ្វីខ្លះដែលមនុស្សស្រីគួរពិចារណាមុននឹងសម្រេចចិត្តរៀបការជាមួយនរណាម្នាក់តើមនុស្សស្រីពិតជាខ្លាចវ័យ30ឆ្នាំមែនឬទេមនុស្សស្រីដល់វ័យ30ឆ្នាំហើយមិនទាន់មានស្វាមីច្បាស់ជាកើតរោគតបប្រមល់ដោយសារតែពាក្យសម្ដីអ្នកចិត្តខាងឬប៉ុន្តែជីវិតរបស់មនុស្សស្រីមិនមែនសម្រាប់តែរឿងត្រឹមនឹងទេមានជីវិតគឺត្រូវតែរីករាយដូច្នេះមនុស្សស្រីកុំដោយសារតែមានវ័យចំណាស់និងពាក្យសម្ដីអ្នកចិត្តខាងហើយសម្រាប់ចិត្តរៀបការជាមួយនរណាម្នាក់នោះដំបូងមាន8ចំណុចដើម្បីគិតពិចារណាសម្រាប់មនុស្សស្រីដែលកំពុងចង់រៀបការ1កុំរៀបការព្រោះខ្លាចថាមិនបានរៀបការ2កុំរៀបការព្រោះតែចង់ចេញពីផ្ទះឬពីក្រុមគ្រួសាររបស់អ្នក3កុំរៀបការពេលកំពុងតែឈឺចិត្តឬព្រោះតែចង់បញ្ឈឺចិត្តសង្សារចាស់4កុំរៀបការព្រោះតែសេចក្តីអាណិត5កុំរៀបការព្រោះតែឆ្លុះអង្វែងនឹងរូបសម្បត្តិ6កុំរៀបការព្រោះតែចង់គេចពីខ្លួនឯង7កុំរៀបការព្រោះតែចង់ផ្លាស់ប្ដូរចរិតរបស់គេ8កុំរៀបការព្រោះតែភាពឯកោតើអ្នកចង់ស្ដាប់ចំណេះដឹងថ្មីថ្មីដែរឬទេសូមកុំខកខានចូលទៅកាន់ Channel Teacher ខ្មែររួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច